ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើនំប៉័ងខ្សែនីឡុងចាដែលភាសាអង់គ្លេសហៅថា wool bread សូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំសម្រាប់ធ្វើនំប៉័ងរួមមានម្សៅនំខេក150ក្រាមម្សៅនំប៉័ង350ក្រាមអំបិល1ស្លាបព្រាកាហ្វេស្ករស3ស្លាបព្រាកាហ្វេទឹកដោះគោស្រស់50មីលីលីត្រពងមាន់1គ្រាប់ទឹក160មីលីលីត្រប៊ឺសាប30ក្រាមនិងមេនំប៉័ង1ស្លាបព្រាកាហ្វេកន្លះចំណែកឯគ្រឿងផ្សំផ្នែកស្នូលរួមមានត្រីធូណាកំប៉ុង2កំប៉ុងម៉ាយ៉ូណេស4ស្លាបព្រាបាយទឹកប៉េងប៉ោះ2ស្លាបព្រាបាយអំបិលតិចតួចម្រេចម៉ដ្ឋតិចតួចជីអូរីហ្កាណូតិចតួចចំណែកគ្រឿងលាបលើនំមានពងមាន់1គ្រាប់និងល្ងសលីងបន្តិចបន្តួចចាដំបូងខ្ញុំដាក់ម្សៅនំខេកនិងម្សៅនំប៉័ងលាយចូលគ្នារួចខ្ញុំដាក់ស្ករចំនួន3ស្លាបព្រាបាយចំណែកអំបិល1ស្លាបព្រាកាហ្វេកន្លះចាហើយកូរចូលគ្នាសិនបន្ទាប់មកខ្ញុំដាក់ទឹកដោះគោ50ក្រាមពងមាន់1គ្រាប់ទឹកដោះគោ50មីលីលីត្រសំទោសណាបងប្អូនហើយបន្ទាប់មកដាក់ម្សៅមេនំប៉័ងចាយីហ្នឹងហើយនឹងដាក់ប៊ឺសាបគឺអាន់សលធីតបាត់ធ័របងប្អូនបន្ទាប់មកលាយវាចូលគ្នាដាក់ទឹកបន្តិចម្ដងចាទឹកសរុបហ្នឹងគឺខ្ញុំបបែកវាជា3ដងគឺសរុបចូលគ្នាគឺ160មីលីលីត្រណាបងប្អូនហើយកូរវាចំនួនតកតងនឹងទឹកហ្នឹងគឺបងប្អូនលាយស្មានផងពីព្រោះម្សៅវាអាចផលិតផលប្រទេសខុសគ្នាវាអាចប្រើទឹកតិចឬក៏ច្រើនអាស្រ័យទៅលើភាពទន់របស់ម្សៅនំប៉័ងណាអញ្ចឹងខ្ញុំដាក់160បងប្អូនអាចតិចជាងហ្នឹងឬក៏ច្រើនជាងហ្នឹងអញ្ចឹងដាក់ស្មានកុំឲ្យវាជ្រាយពេកចាកុំឲ្យវារឹងពេកបន្ទាប់មកច្បាច់វាចូលគ្នានៅក្នុងកធុនហ្នឹងទៅប្រើដៃចាដៃយើងបងប្អូនឃើញខ្ញុំប្រើខ្មងគេហៅមិនខ្មិចកញ្ញហ្នឹងឯងចាហើយនឹងបាតដៃសកត់វានិយាយទៅគឺយើងលាយឲ្យគ្រឿងហ្នឹងគឺវាចូលគ្នាស្អិតចូលគ្នាសិនបន្ទាប់មកចាំលើកវាយកមកវាយនៅលើក្តារវាយនៅខាងក្រៅបងប្អូនប្រើថ្លើមដៃបងប្អូនស្គាល់ថ្លើមដៃអត់ចានិយាយទៅគឺអាកន្លែងរឹងនៅបាតដៃណាអាកន្លែងជិតកដៃហ្នឹងហៅថ្លើមដៃហើយបងប្អូនវាយមិនក៏វាយទៅគឺសំខាន់វាយវាឲ្យវារលាយចូលគ្នាល្អចាសពគ្នាទាញទៅមុខទាញទៅឆ្វេងទាញទៅស្ដាំបោកកញិចចាស្រេចចិត្តបងប្អូននិយាយទៅខ្ញុំអត់ញ៉ាំនំប៉័ងទេប៉ុន្តែខ្ញុំចូលចិត្តធ្វើនំប៉័ងឲ្យប្តីនិងម៉ាក់ក្មេកញ៉ាំពួកគាត់ញ៉ាំនំប៉័ងហើយពេលខ្ញុំទាញមើលខ្ញុំវាយឲ្យខ្ញុំទាញមើលគឺម្សៅហ្នឹងវាចេះតែដាច់បានន័យថាវាអត់ទាន់ស្វិតយឺតល្អខ្ញុំវាយទៀតចាវិធីវាយម្សៅនំប៉័ងណាបងប្អូនគួរតែវាយនៅក្នុងបន្ទប់សិនត្រជាក់ឬក៏បន្ទប់ដែលត្រជាក់កុំឲ្យស្ងួតម្សៅចាក្តៅពេកស្ងួតម្សៅវាពិបាកហើយបងប្អូនវាយឲ្យទាញបើទាញទៅយឺតអត់ដាច់អាហ្នឹងបានន័យថាល្អហើយឃើញទេបងប្អូនឃើញយឺតទេចាប៉ុន្តែខ្ញុំយឺតប៉ុណ្ណឹងខ្ញុំនៅអត់ទាន់ពេញចិត្តទេខ្ញុំចង់វាយវាឲ្យយឺតខ្លាំងជាងនឹងទៀតអញ្ចឹងបងប្អូនមិនមែនចេះតែវាយនំប៉័ងវាយហើយចេះតែវាយអត់ដឹងថាពេលណាឈប់ទេគឺទាញវាមើលពេលដែលវារលោងវាទាញទៅវាអត់ដាច់វាយឺតវែងទៅវាអត់ដាច់អាហ្នឹងបានន័យថារលោងស្អាតហើយសាច់ម្សៅយើងកាន់ទុកយើងទុនជាងមុនចាវារលាយសពល្អអញ្ចឹងយើងលុញវាជារូបបាល់មកជារៀងបាល់មកចាឃើញបងប្អូនពេលដែលយើងលាយត្រូវវាអត់ស្អិតដៃអញ្ចឹងប៉ុន្តែបើស្អិតដៃក៏បងប្អូនអត់ភ័យដែរវាយយូរទៅវាលែងស្អិតដៃហើយបើស្អិតខ្លាំងពេកយកម្សៅហ្នឹងលាបនឹងបាតដៃបន្តិចមកហើយបងប្អូនដាក់រោយម្សៅលើថាសហើយដាក់បាល់ហ្នឹងនៅលើថាសហ្នឹងហើយបើបងប្អូននៅស្រុកខ្មែរគ្រាន់តែរុំផ្លាស្ទិកពីលើប្រហប់វាចោលនៅកន្លែងណាមួយនៅក្នុងចក្រានបាយទៅតែបើបងប្អូននៅប្រទេសត្រជាក់ដូចជាប្រទេសជប៉ុនដូចខ្ញុំហ្នឹងគឺបងប្អូនបាញ់ទឹកពីលើអាដុំនំប៉័ងហ្នឹងហើយបងប្អូនដាក់កម្ដៅនៅក្នុងអូវិនគឺនៅក្នុងអូវិនខ្ញុំមាន function កន្លែងគេហៅ fermented ណា ferment បានន័យថាផ្អាប់ម្សៅរយៈពេល1ម៉ោងអញ្ចឹងខ្ញុំផ្អាប់កម្ដៅគឺ45អង្សាសេរយៈពេល1ម៉ោងខ្ញុំផ្អាប់ឲ្យវាឡើងព្រោះនៅជប៉ុនវាត្រជាក់យើងទុកខាងក្រៅវាអត់ងាយឡើងទេអត់ឡើងធំណាប
bong bóng cùng dùng sao 2 ngày rồi có dùng cùng tục sao hột đầu với chú á vậy nó sọc máy tục vi sai sắp từ sai pram này ti ấy tới và tọa máu bong bóng đừng khơi vì lang thùng pi đòn rồi có pi đòn còn lại vì cái bông mòn chà đựng nước bột thủng á bên ông bong bóng chụp bạch cho chạy nhỏ hay luôn vì chỉ thực hiện được chống hay cắt vì chỉ buồn đông tối nhóm thằng mà đông tối nó cứ chặt sợ buồn cám á nhóm tục phơ nồng pang mù sầm rập phơ burger chà nồng pang burgerហើយខ្ញុំលុញវាមូលហើយខ្ញុំយកវាមកដាក់លើថាសប៉ុន្តែថាសហ្នឹងខ្ញុំលាបប្រេងហើយនិយាយទៅម្សៅនំប៉័ងទាំងអស់ពេលដែលយើងកំពុងធ្វើគឺត្រូវតែដាក់ផ្លាស្ទិកឬក៏ស្បោងដៃច្រកកុំឲ្យខ្យល់ត្រូវខ្យល់វាស្ងួតគឺនំប៉័ងណាស់ល្អហើយណាបងប្អូនហើយលុញវាដូចបាល់មកអាតូចហ្នឹងនិយាយទៅបងប្អូនឃើញខ្ញុំរបៀបលុញវាអត់មានអីពិបាកទេបងប្អូនយើងសកាត់វាចុះក្រោមមកចុងដៃមកយើងសកាត់ពីក្រោមឡើងលើមកគឺវារុញឡើងលើហើយបងប្អូនធ្វើនំប៉័ងធ្វើដំបងអត់សូវចំណាប់ធ្វើយូរទៅបងប្អូនថ្នាក់ហើយហើយបងប្អូនកុំភ្លេចបាញ់ទឹកលើវាហើយគ្របស្បោងទៀតពេលហ្នឹងខ្ញុំយកវាទៅផ្អាប់ទៀតតែផ្អាប់នៅក្នុងម៉ាស៊ីនណាម៉ាស៊ីនអូវិនខ្ញុំដាក់កម្ដៅ45អង្សាសេរយៈពេល30នាទីនៅក្នុងពេលហ្នឹងបងប្អូនចង់រុំទាំងថង់នឹងក៏បានផ្អាប់នៅក្នុងអូវិនហ្នឹងឬក៏បកថង់វិញក៏បានគឺអត់បញ្ហាទេព្រោះកម្ដៅ45អង្សាសេហ្នឹងគឺវាក្ដៅរបៀបថាក្ដៅជាងថ្ងៃអាកាសធាតុថ្ងៃក្ដៅនៅខាងក្រៅបន្តិចឯងឥឡូវហ្នឹងឆ្លៀតពេលដែលខ្ញុំពងកម្ដៅនំប៉័ងហ្នឹងគឺចាអា4ណានំប៉័ង4ហ្នឹងខ្ញុំឆ្លៀតធ្វើស្នូលអញ្ចឹងខ្ញុំចាក់ទឹកចេញពីត្រីខអត់ឲ្យមានទឹកទេហើយខ្ញុំដាក់ម៉ាយ៉ូណេសចូលនិយាយថាអាទឹកចេញពីត្រីខនេះយើងចាក់ចោលទៅវាល្អៀតយកធ្វើស្នូលអត់កើតទេរសជាតិស្នូលហ្នឹងបងប្អូនឆ្នៃទៅតាមចូលចិត្តលាយមានទឹកប៉េងប៉ោះទឹកម៉ាយ៉ូណេសខ្ញុំដាក់ម៉ាយ៉ូណេស4ស្លាប3ដំបូងខ្ញុំដាក់3ស្លាបព្រាបាយក្រោយមកខ្ញុំថែម1ស្លាបព្រាបាយទៀតអញ្ចឹងទឹកម៉ាយ៉ូណេសហ្នឹងខ្ញុំដាក់4ស្លាបព្រាបាយហើយដាក់ទឹកប៉េងប៉ោះ2ស្លាបព្រាបាយនិយាយរសជាតិវាត្រូវការជូរអែមបើបងប្អូនចង់ដាក់ស្នូលសាច់ផាត់ឬក៏ចង់ដាក់ស្នូលនំគមណាស្នូលដូងខ្ទិះដូងក៏បានដែរស្រេចតែចិត្តបងប្អូនចង់ធ្វើស្នូលផ្អែមក៏បានស្នូលប្រៃក៏បានដែរខ្ញុំដាក់ម្រេចអំបិលបន្តិចហើយនឹងអូរីហ្គាណូយើងច្រើនតែឃើញគេយកទៅញ៉ាំមួយភីហ្សាបងប្អូនកូរវាចូលគ្នាបន្តិចទៅហើយខ្ញុំភ្លក់ទៅឃើញវាស្ទើរសជាតិវារៀងវាអត់ដិតចាស់អាហ្នឹងត្រូវការឲ្យរសជាតិវារៀងចាស់ចាជូរអែមហើយរៀងដិតចាស់ខ្ញុំថែមម៉ាយ៉ូណេសចឹងសរុប4 10ព្រាបាយហើយបន្ទាប់មកអានំគេពុំនំខេកមិញខ្ញុំដាក់ប្រេងឆាហើយដើម្បីត្រៀមដាក់ម្សៅនេះចូលកុំឲ្យស្អិតណាហើយអាម្សៅនេះដែលសល់ពីកាត់អាបូនតូចហ្នឹងគឺមិនសល់ម្សៅដុំធំហ្នឹងអញ្ចឹងខ្ញុំចាលុញវាជាប្រទះចាជាប្រទះដូចរាងថាសវែងមួយមកចាបងប្អូនទាញវាជាប្រទះមកសកត់វាឲ្យស្អាតមកណានិយាយទៅដូចបៃលុកបៃឡោបងប្អូនធ្វើនំប៉័ងសុបាយហ៎តែបងប្អូនត្រូវការហ្វឹកហាត់បានន័យថាបងប្អូនកម្លាំងខ្សោយមិនបាច់ធ្វើនំប៉័ងណាកម្លាំងយក្សាចាំធ្វើនំប៉័ងហើយដាក់ស្នូលមកហើយបងប្អូនកាត់វាជាសរសៃនៅខាងមុខនិយាយបើយកល្អគួរតែរុំវាឲ្យហើយបងប្អូនរុញមូលវាឲ្យហើយចាំកាត់កុំឲ្យហៀស្នូលដូចខ្ញុំខុសចែកទេសបន្តិចត្រង់ថាវាហៀស្នូលណាប៉ុន្តែដោយសារតែខ្ញុំវាលះហៀស្នូលខ្ញុំពពដៃខ្ញុំលឿនបងប្អូនអញ្ចឹងខ្ញុំលើកវាផ្លឹបដាក់ចូលទៅក្នុងពុំនំខេករាងមូលណាអានេះពុំនំខេកខ្ញុំច្រើនធ្វើនំបង្ទាហើយខ្ញុំបាញ់ទឹកវាហើយនិយាយទៅសំខាន់គឺបងប្អូនកុំភ្លេចបាញ់ទឹកណាពេលដំណាក់កាលហ្នឹងគឺត្រូវផ្អាប់ម្សៅចោលរុំថង់ហើយផ្អាប់វាចោលចា20នាទីអីទៅ30នាទីនៅពេលដែលខ្ញុំផ្អាប់អាម្សៅនៅក្នុងនំខេករាងមូលខ្ញុំឆ្លៀតដកអាម្សៅ burger នេះបងប្អូនចឹងបងប្អូនឃើញវាឡើងធំហើយខ្ញុំលាបពងមាន់មួយគ្រាប់ហើយនឹងដាក់រោយល្ងបន្ទាប់មកខ្ញុំកម្ដៅឡ200អង្សាសេដុតវារយៈពេល15នាទីចាឆ្អិនមួយបន្ទាប់មកអានេះឡើងធំចិត្តពេញមកចាននំខេកនេះពុំនំខេកនេះហើយខ្ញុំដាក់ដុតវាបាញ់ទឹកហើយដាក់ដុតកម្ដៅ200អង្សាសេរយៈពេល20នាទីចាកុំបើកឡឲ្យសោះហាមបើកឡពេលហ្នឹងអូវ៉ាន់ខ្ញុំមានតែភ្លើងខាងលើឯងអញ្ចឹងខ្ញុំប្រើភ្លើង200អង្សាសេគឺភ្លើងខាងលើ
chà lớn nắng đột bàn chà đập ram này tí nhầm độ vì chênh vô máu hay châm liệp bằng mòn sân dì ta liệp vì lơ vì đầm bay vô bó ao vì lúng xa chẳng hay châm đạo vì đột và tó ram này tí tiệt chẳng sẽ rốc vì mà phay này tí mong để châm đột á ô và nắng bốn nặng đã đốt cầm đạo vì ôi cái đau sân á đập này tí ấy đập ram này tí sân châm đặt nông bằng đột trà lâu cho anh hay bong ôn cứ ăn cloud thì cũng tranh một cái sát qua đôi mi hà lợp lồng cứ thà chuối tao mong nông bằng homemade bong ôn cái hà tha vui bread tạm bật tớ bởi dương cắt vì sai hiện là tích hơi sạch tại nhưng nước chơi bong ôn nhưng cắt sai hiện thùng tị nhôm dây cái chăn chè thợ ấy lươn à chích chạch cha anh em cho con đã bong ôn mới cứ thà vì hiện rừng bục lơ nó vì hiện rừng bên tai rừng khăng ấy nè rừng hai khang nông vì hiện tuần cha để sao vì mình snow lá giờ tố nhưng cho vậy bong ôn mơ pe để việc chạm tí nhom đua với chanh nhé do chanh bị pum nhưng mà con bong ôn có với tuần trắng á bong ôn hay snow bong ôn chẳng đã snow đây của bà này nhưng trang chấm riệp bong ôn này luôn anh snow phải em có ban snow trao phải em á trao cô của bạn á lồng có ban gì tôi bong ôn đã snow ở đây có ban snow lấy của ban này bông tia prai đã của ban này chả lâu nắng cứ tha về phật nàyครับใส่ปรึกนั่งคือខ្ញុំកំដៅវានៅក្នុង toaster ឲ្យវាស្រួយមុខលើបន្តិចឃើញពណ៌វារៀងដិតជាងមុនបន្តិចហ៎វារៀងស្រួយមុខលើមុននឹងញ៉ាំ breakfast ពេលព្រឹកផ្ទះខ្ញុំគឺញ៉ាំនំប៉័ងលើកលែងតែខ្ញុំមួយឯងខ្ញុំអត់ញ៉ាំនំប៉័ងទេខ្ញុំញ៉ាំបាយអ្នកធ្វើនំប៉័ងនេះចូលចិត្តធ្វើញាប់ស្មេប៉ុន្តែបើថាឲ្យញ៉ាំនំប៉័ងអត់ញ៉ាំទេខ្ញុំជួយចិត្តញ៉ាំបាយចាខ្ញុំខ្មែរតែនំប៉័ងនេះគឺថាខ្ញុំឃើញខ្ញុំអត់ទ្រាំបានខ្ញុំញ៉ាំតិចទេតាប្តីខ្ញុំក៏ថាឲ្យញ៉ាំតិចសាក់មើលខ្លួនឯងធ្វើអត់ញ៉ាំហិចឆ្ងាញ់មែនតើបងប្អូនអើយហើយចំណែកburger នេះនំប៉័ង burger នេះខ្ញុំឆ្លៀតធ្វើថ្ងៃខាន់ស្អែកថ្ងៃបន្ទាប់មកទៀតខ្ញុំធ្វើ burger ចាបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចចុច like និង subscribe YouTube channel របស់នេះខ្ញុំផងណាចាអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមថានឹងអាចជួបបងប្អូនជាថ្មីម្ដងទៀតនៅក្នុងវីដេអូក្រោយៗរបស់ខ្ញុំអរគុណច្រើនសូមជម្រាបលាបាយបាយ